ជំរាបសួរស្វាគមន៍ត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីមួយទៀតផងខ្ញុំថ្ងៃនេះខ្ញុំមកឃ្លៀររឿង airdrop របស់ terra បន្តិចពីព្រោះខ្ញុំបានទទួលសំណួរច្រើនម្ល៉េះពីគ្នាយើងតាកតងតើជាមួយនឹង airdrop តែគាត់នឹងបានពី luna នៅក្នុង binance នៅក្នុង wallet ខាងការដូចជា terra station ឬក៏ trust wallet ក្ដីបាទអញ្ចឹងថ្ងៃនេះខ្ញុំមកឃ្លៀររឿងទាំងអស់ហ្នឹងញោមមកអាន comment របស់គ្នាយើងនៅក្នុង វីដេអូចាស់ផងខ្ញុំហើយខ្ញុំនឹងមកឆ្លើយសំណួរមួយមួយបាទហើយយើងនិយាយយល់ហើយឲ្យឲ្យឃ្លៀរគ្នាតែម្ដងអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរយើងចូលទៅមើលក្នុង screen computer ខ្ញុំវិញតែម្ដងអូខេសំណួរទី1ដែលខ្ញុំទទួលបានហ្នឹងគឺទាក់ទងទៅជាមួយនឹងការទទួលបាន AirDrop កាក់ថ្មី Luna ចាប់តាំងពីពេលនេះតើខ្ញុំសុំហៅថា Luna ថ្មីថា Luna ហើយ Luna ចាស់ខ្ញុំហៅវាថា Luna Classic Luna Classic នៅក្នុង Fbinan ក៏ដូចគ្នាដែរអ្នកគ្រៀបបើចង់ស្វែងរកកាក់ចាស់ភយើងកាក់ Luna ចាស់ភយើងដែរអ្នកគ្រៀបបានទិញ10ដុល្លារ20ដុល្លារបានរាប់ពាន់រាប់រាប់ម៉ឺន Luna ហ្នឹងយើងវាពាក្យថា LUNC បាទវាប្ដូរឈ្មោះហីវាលេងមានឈ្មោះ Luna ទៀតដែរវាប្ដូរទៅជាឈ្មោះ LUNC វិញអញ្ចឹងយើងវាពាក្យ LUNC ទៅគឺអ្នកគ្រៀបនឹងឃើញកាក់របស់យើងហើយឬយើងហៅថា Luna Classic ហ្នឹងឯងយើងវាទៅគឺអ្នកគ្រៀបនឹងឃើញនៅក្នុង Sport Wallet របស់អ្នកនរគ្នានេះ ហ <laughs> ើយបញ្ជាក់បន្តិចអ្នកដែលទទួលកាក់ថ្មីហ្នឹងមិនមែនអ្នកដែលគាត់កាន់ BUSD ឬក៏ USDT ទេបាទគឺវាឲ្យតែអ្នកដែលកាន់កាក់ Luna ជាមួយនឹង USDT ទេបញ្ជាក់ឲ្យនឹងហើយអ្នកដែលគាត់កាន់កាក់ Luna បាទចាំចាំទៅអ្នកកាន់កាក់ Luna ពីប្រួរគ្នាយើងមានតែអ្នកវានយោជលើកាក់ Luna ទេអត់សូម្បីអ្នកវានយោជទៅលើកាក់ USDT ទេណាកាក់ Luna នេះគឺកាន់កាក់ Luna រហូតដល់បងគាត់ទទួលបានកាក់ Luna ថ្មីណា អ uh, ឺ Luna Classic ខ្ញុំសុំនិយាយ Luna Classic អាកច្ចះហ្នឹង Luna Classic ហើយនិងគាត់នឹងទទួលបានកាក់ថ្មីឈ្មោះថា Luna អឺរឿងតកតងទៅជាមួយនឹងតើគាត់ទទួលបានកាក់ថ្មីឬក៏អត់ហើយគាត់នៅក្នុងប្រភេទ Pre-attack ឬក៏ Post-attack អញ្ចឹងខ្ញុំអោយអ្នកនរមកមើលពេលវេលាបាទអានេះហៅថា Pre-attack ណា Pre-attack បើសិនជាអ្នកគៀបានកាន់កាក់កាលពីថ្ងៃទី7ខែ5ឆ្នាំ2022វេលាម៉ោង14:59 UTC អញ្ចឹង UTC ន no, yö, ៅផ្សាយយើងយើងបូកចំនួន7ទៅគឺអ្នកខៀនឹងឃើញថា14 + 7ស្មើជាមួយនឹង21បាទ21 59ម៉ោង21ណាអញ្ចឹងបើអ្នកខៀបានកាន់នៅវេលាម៉ោងនេះម៉ោងថ្ងៃទី7ខែ5វេលាម៉ោងនេះគឺអ្នកខៀនឹងនៅក្នុងប្រភេទ pre attack ហើយបើសិនជាអ្នកខៀបានកាន់បានកាន់កាក់លូណាណាការពីថ្ងៃទី26ខែ5ឆ្នាំ2022វេលាម៉ោង16:38 UTC អញ្ចឹងយក16 + 7ទៅគឺអ្នកគៀននឹងឃើញហើយម៉ោងម៉ានគឺម៉ោង23ម៉ោង23 38ពលាម៉ោងថ្ងៃទី26អ្នកគៀននៅក្នុងប្រភេទ post attack នៅក្នុងប្រភេទ post attack អញ្ចឹងខ្ញុំសូមមកឆ្ល ாய் សំណួរគ្នាយើងមានគាត់សួរខ្ញុំបាទគាត់នេះបាទគាត់សួរខ្ញុំថាទិញថ្ងៃទី24ខែ5ដោយ BUSD បាទអានេះគឺព្រោះក្នុងវីដេអូឃើញតែ USDT ចោះ BUSD វិញបាទបើអ្នកគៀនបាំងកាន់កាក់ BUSD គឺអត់ទទួលបាន airdrop ទេ b just នេះគឺផ្សេងហើយបាទផ្សេងហើយអានឹងអត់មានតាក់តងជាមួយនឹងរឿង Luna ទេបាទគឺសំបិតចោលតែម្ដងបាទគឺអត់តាក់តងជាមួយ Luna ឯងអឺរឿងតាក់តងទៅជាមួយ Luna ដូចក្រែនេះបាទ Hello I mean if I buy Luna នៅថ្ងៃទី15ខែ5បាទ15ខែ5 do I get pre attack of post attack ថ្ងៃទី15ខែ5នោះយើងមកមើលដល់គ្នាថ្ងៃទី15ខែ5អូខេអញ្ចឹងថ្ងៃទី7អញ្ចឹងផុតបាត់ហើយបាទថ្ងៃទី15ខែ5គឺនៅក្នុង post attack post attack បាទនៅក្នុង post attack អូខេយើងមកមើលសំណួរបន្ទាប់តតខ្ញុំទិញក្រោយថ្ងៃ7ខែ5ទិញក្រោយទិញក្រោយថ្ងៃ7ខែ5បាទទិញក្រោយថ្ងៃទី7ខែ5ចំណាយតម្លៃ34ដុល្លារក្នុងមួយកាក់ជាមួយនឹង5ដុល្លារក្នុងមួយកាក់បាទតើគាត់នៅក្នុង Priatek ឬក Postatek ខ្ញុំសូមមើលបន្តិចបាទបើគាត់ទិញក្រោយទិញក្រោយថ្ងៃទី7ខែ5គាត់នៅក្នុងអានិនេះហើយបាទក្នុងក្នុង Postatek នៅក្នុង Postatek ហើយអញ្ចឹងសូម អ <laughs> ឺសោកស្ដាយផងបាទគឺលុយរបស់គាត់គឺបានមិនច្រើនទេនៅក្នុង Post-tech ហ្នឹងហើយគាត់នៅក្នុង Post-tech មិនមែនក្នុង Pre-tech ទេអ្នកទីក្នុង Pre-tech គឺគាត់ត្រូវទិញមុនម៉ោងនេះបាទមុនម៉ោងនេះពេលព្រោះម៉ោងនេះជាម៉ោងដែលវា Capture បាទសិនយើងបានកាន់កាក់ Luna បាទកាលពីម៉ោងនេះគឺយើងនឹងបាននៅក្នុង Pre-tech ណាតែគាត់ទិញក្រោយមានន័យថានៅក្នុង Post-tech អឺរបៀបគ្នារភូសសាថេកព្រីអថេកគឺងាយទេបាទគឺអ្នកគេចូលដាក់លីងនេះបាទនៅក្នុងបៃណាំគាត់ប្រាប់យើងឲ្យហើយ អ្នកគ្រាយកអក្សរចាស់ព្រះយើងនេះបើសិនជានៅក្នុងពុស្សាថេកយកកាចាស់ព្រះយើងនេះយកកាចាស់ព្រះយើងនេះគុណជាមួយនឹងអានេះមកគុណជាមួយនឹង0.00នេះមកបាទគឺគាត់នឹងឃើញកថ្មីដែលគាត់នឹងទទួលបានហើយបើនៅក្នុងព្រីអថេកបាទព្រីអថេកបាទនេះជាព្រីអថេកគាត់យកអក្សរដែលគាត់មានណាគាត់បានតែងរាប់ពាន់ពាន់កនឹងយកមកគុណចំនួននេះបាទគុណចំនួននេះ1.00នេះគាត់នៅក្នុងបានចំនួនកថ្មីប៉ុណ្្នឹងហ្នឹងណាចំនួនកថ្មីគាត់យកកដែលគាត់បានតែងនឹងគុណជាមួយនឹងចំនួននេះគាត់នឹង នឹងឃើញកាក់ថ្មីរបស់ខ្ញុំទទួលបានអូខេតែប៉ុណ្្នឹងឯងខ្ញុំមកមើលសំណួរទៀតបាទអាចមានច្រើនទៀតមានគ្នាយើងសួរអឺចាំមិញថាអ្នកកានកະລຸນាទាំងប្រជាទេនឹងពលស្ថិតនឹងត្រូវបដូរទៅជាកាក់លូណាថ្មីទាំងអស់មិនមែនទាំងអស់មែនខ្ញុំចេះក្រៃនេះបន្តិចបាទអាកាក់កាក់ថ្មីបាទកាក់ថ្មីយើងនឹងបានដោយអូតូហ្មងមិនបាច់ធ្វើអីទេបើសិនជាយើងបានបំពេញលក្ខខណ្ឌពលាកាន់បានកាន់កະລຸນាចាស់ ហើយសម្រាប់កាក់ Luna ថ្មីសម្រាប់សម្រាប់កាក់ Luna ថ្មីឈ្មោះថា Luna ហើយកាក់ Luna ចាស់របស់យើងហ្នឹងវានឹងបដូរបើមិនបាច់ភ័យទេវាអាចបាត់ទៅណាហើយវានឹងបដូរទៅជាឈ្មោះថា L U N C ហ្នឹងហើយតែប៉ុណ្្នឹងឯងបដូរទៅឈ្មោះ L U N C ហើយតម្លៃវាអត់ដូចគ្នាទេបាទតម្លៃគឺខុសគ្នាតម្លៃ Luna ថ្មីវាក៏ជាថ្លៃជាងអា Luna ចាស់យើងហ្នឹងហើយជាងតម្លៃវាខុសគ្នាហ្នឹងហើយយើងគួរដឹងករណីហ្នឹងតិច អឺសួស្ដីសួស្ដីបងអានដរ៉បនឹងគេឲ្យឬកគេប្ដូរឲ្យយើងបាទគេនឹងឲ្យថ្មីគេឲ្យកលូណាបាទគេមិនមែនប្ដូរអាលូណា classic ទៅជាលូណាគឺគេនឹងឲ្យលូណាហើយលូណាចាស់វិញទៅជាឈ្មោះថា LUNC លូណា classic បងខ្ញុំមានកលូណាថ្ងៃ26ខ្ញុំបានលក់ថ្ងៃទី27អូខេអាននេះគឺតំណងបាទគួរឲ្យចាប់អារម្មណ៍គាត់ថាគាត់បានកលូណាថ្ងៃទី26 ហើយញាញ់ខ្ញុំបានលក់ថ្ងៃទី27បាទបើយើងត្រូវមើលកន្លែងនេះបន្តិចបាទខ្ញុំសូមបង្ហាញ26បាទ26បើសិនជាគាត់បានកាក់កាន់កាក់ថ្ងៃទី26ហើយគាត់លក់ថ្ងៃទី27អញ្ចឹងគាត់មានឱកាសបាទមានឱកាសទៅបាន post attack មានឱកាសទៅបាន air drop ថ្មីទោះបីតែយើងលក់ហើយក៏ដោយបាទវា capture នេះវា capture ថ្ងៃទី26ម៉ោង16:38ទេអញ្ចឹងគាត់នេះបាទគាត់នេះមានឱកាសឈ្នះគាត់នេះមានឱកាសទៅបាន air drop បាទគាត់នេះអូខេបង ม so well. okay, so that ันប so, ាន airdrop ចោះ Luna ដែលខ្ញុំបានពេញទាំងប្រមាណនឹងអត់ប្រយោជន៍មិនទេខ្ញុំចောက်នឹងធ្ងន់តើនឹង Luna ដែលបានពេញតើបាញណាន់នឹងមានវិធីនៃការវិញអូខេសម្រាប់ក Luna បើមិនបាន airdrop បើសិនជាអត់បាន airdrop បាទគឺគាត់មិនបានយកកយើងចោលទេបាទគឺគ្រាន់តែបដូរឈ្មោះបដូរឈ្មោះទៅប៉ុណ្្នឹងឯងហើយវានឹងបដូរឈ្មោះទៅជា LUNC ទីទៀតតើវានឹងបើកឲ្យយើងពេញលក់ធម្មតាទេ Luna Classic នេះវានឹងបើកលក់ឲ្យយើងពេញលក់ធម្មតាមិនបាច់ភ័យអីទេបាទ តែតំឡៃរបស់វាយ៉ាងណាយ៉ាងណីគឺខ្ញុំមិនដឹងទេអានឹងតំឡៃអាចស្មើសូន្យខ្លះអីក៏យើងមិនដឹងដែរណាយើងដឹងម៉េចនឹងហើយសម្រាប់ទេរ៉ាថ្មីនេះគាត់លេងយកអាកលូណា classic ទៅប្រើទៀតហើយលូណា classic គឺសម្រាប់លក់ដូរទិញដូរទេគឺវាឈប់យកប្រើនៅក្នុង platform tera ទៀតហើយណាយើងត្រូវដឹងម៉េចនឹងអូខេកាក់ថ្មីតំឡៃហ្មងគឺចូលមើលខ្លួនឯងបានតិចទៀតលូណាបៃណាន់នឹងបើកបៃណាន់នឹងបើកឲ្យយើងមើលដែរអញ្ចឹងខ្ញុំមកបាហាញបន្តិចបាទតកតងទៅជាមួយនឹងការបើករបស់វា អ uh, ឺសម right like right ្រាប់ Luna ថ្មីកะ Luna ថ្មីខ្ញុំហៅវាថា Luna គាត់នឹងបើកឲ្យយើង trading ការទិញលក់ថ្ងៃទី31ថ្ងៃទី31ខែ5វេលាម៉ោងនេះបាទម៉ោង6អញ្ចឹងយើងបូក7ទៅគឺស្មើទៅជាមួយនឹងម៉ោង13បាទម៉ោង13គឺស្មើនឹងម៉ោង1គាត់នឹងបើកឲ្យយើងទិញលក់ Luna USDT ជាមួយនឹង Luna BUSD ហើយសម្រាប់ការ V បាទ V កะ Luna នឹងគាត់នឹងបើកឲ្យយើងទិញ V លុយថ្ងៃ ម៉ោង5ម៉ោង5:30 UTC វិញជើងបូកជាមួយនឹង7ទៅស្មើនឹងម៉ោង12ម៉ោង12ថ្ងៃត្រង់ហ្នឹងឯងអូខេតែពេលហ្នឹងឯងសម្រាប់ការបើកលូណាថ្មីហើយយើងរងចាំបាទរងចាំអ្នកគ្នាមិនបាច់តន់ភ័យឆ្លេឆ្លាយទេបាទរងចាំថ្ងៃទី31ទៅវានឹងវានឹងចែកឲ្យចាប់ដើមចែកអេដ្របឲ្យយើងការចែកអេដ្របហ្នឹងទៀតយើងត្រូវដឹងខ្លះនេះបាទនេះខ្លះនេះថ្ងៃទី31បាទថ្ងៃទី31ខែ5 វេលាម៉ោង8:30 UTC អញ្ចឹងបូក17ទៅគឺស្មើនឹងម៉ោង15ម៉ោង15ប្រហែលជាម៉ោង3ម៉ោង3កន្លះហ្នឹងគាត់នឹងចែកគាត់នឹងចែក airdrop ឲ្យយើងហ្នឹងចែក Luna ថ្មីហើយគាត់ចែកហ្នឹងគាត់ចែក30%ឯងអញ្ចឹងបើសិនជាអ្នកគៀយកទៅគណនាទៅឃើញថាខ្លួនឯងទទួលបាន100 Luna ថ្មីអញ្ចឹងការចែកលទឹកទី1គាត់ចែកឲ្យតែ30 Luna ទេគាត់ចែក30%ហើយបន្តទៅទៀតគាត់នឹងចែកថ្ងៃខែធ្នូបាទខែធ្នូគាត់នឹងចែកបន្តតែម្ដងតែម្ដង រយៈពេល24ខែណា24ខែទៀតអញ្ចឹងគាត់អាចឲ្យគ្រប់70%ទៀតវេលា24ខែបន្ទាប់ពីខែធ្នូណាទៅដឹងក្រឡៃនេះបន្តិចគាត់មិនមែនចែកម្ដងទាំងអស់ទេគាត់ចែកព្រោះព្រោះចែកលេខទី1បាន30%ទេត្រូវដឹងក្រឡៃហ្នឹងអូខេសម្រាប់អ្នកដែលគាត់កាន់នៅក្នុង Tera Station Tera Station ហ្នឹងគឺមានទាំង App មានទាំង Extension អញ្ចឹងខ្ញុំខ្ញុំមកបង្ហាញនៅក្នុង Extension តែម្ដងបាទអានេះជា Extension របស់ tera អានេះសម្រាប់អ្នកដែលគាត់កាន់លុយកាន់លូណាក្រៅពីអេឆេងអញ្ចឹងយើងចុចកន្លែងនេះចុចកន្លែង sitting ហើយប្ដូរវាបាទប្ដូរកន្លែងនេះប្ដូរទៅ classic គឺគាត់នឹងឃើញ LUNC បាទគាត់នឹងឃើញលូណាចាស់របស់គាត់ហើយគាត់មិនបាត់ទេលូណាចាស់របស់គាត់អត់បានបាត់ទេអ្នកខ្លះគាត់ចូលនៅក្នុងក្រុម Telegram របស់យើងគាត់ថាគាត់បានកាន់កាក់លូណាប្រហែលជាមានលៀនលូណាឯដែរក៏ប៉ុន្តែគាត់អត់ឃើញវានៅក្នុង Tera Station ណា កត្តាគឺវាលាក់បាទវាមកនៅក្នុងកន្លែង classic អញ្ចឹងចុចនៅកន្លែង classic ទៅគឺគាត់នឹងឃើញកាក់មកគាត់ហើយ minnet បាទ minnet គឺកាក់ថ្មីជាកាក់ថ្មីបាទអានេះគឺកន្លែងដាក់កាក់ថ្មីហ្នឹង minnet ហើយ classic ជាកន្លែងដាក់កាក់ចាស់ត្រូវដឹងកន្លែងហ្នឹងណាអូខេអានេះគឺសម្រាប់ decoration សម្រាប់នៅក្នុង app ទូរស័ព្ទដៃក៏មានដូចគ្នាដែរគឺអ្នកគ្នាចុច setting តែបើសិនជាអត់ដឹងទេគឺចុចចូល extension នៅក្នុង Google Chrome ក៏បានដែរព្រោះខ្ញុំប្រើតែ Google Chrome ណា ខ <laughs> ្ញុ <laughs> ំប្រាប់តា existance នៅក្នុង Google Chrome អត់ដែលបានប្រើនៅក្នុងទូរស័ព្ទដៃអូខេសម្រាប់ Trust Wallet បាទខ្ញុំនិយាយក្រែងនេះបន្តិច Trust Wallet គឺគាត់នឹងទទួលបាន Airdrop ដូចគ្នាអ្នកដែលគាត់បានកាន់កាក់ Luna នៅក្នុង Trust Wallet ណាតាមដែលខ្ញុំបានអាននៅក្នុង block នេះគាត់ថាអូខេគាត់ទទួល Airdrop ហ្នឹងក៏ប៉ុន្តែក៏ប៉ុន្តែអត់ទាន់មាន chain ថ្មីទេ chain ថ្មីដែលយើងហៅ data Terra Terra ហ្នឹងបាទ chain ចាស់របស់ Terra គឺប្ដូរឈ្មោះទៅជា Terra Classic ហើយ chain ថ្មីបដូរឈ្មោះមកទៅជា테라បាទឈ្មោះ테라ធម្មតាហ្នឹងអញ្ចឹងសម្រាប់ chain ថ្មីបាទឈ្មោះរបស់테라ហ្នឹងគឺវាអត់ទាន់បាន support ទេនៅក្នុង trust wallet ហ្នឹងអត់ទាន់ support ទេអញ្ចឹងគាត់អត់ទាន់បានឃើញកាក់ថ្មីជា airdrop ទេណានិយាយទៅហ្នឹងអត់ទាន់ឃើញមិនមែនអត់បានទេគាត់នឹងបានក៏តែអត់ទាន់ឃើញអត់ទាន់ឃើញ chain ថ្មីអញ្ចឹងរងចាំរងចាំ trust wallet នឹងប្រកាសប្រកាស chain ថ្មីឲ្យយើងយើង add គ្រាន់តែ add chain ថ្មីទៅគឺអ្នកគិតនឹងឃើញកាក់ Luna ថ្មីតែម្ដងអំបាច់ភ័យទេរោងចាំសិនតើណារោងចាំសិនតើវិវរៈគ្រងនេះវាអត់វារោងចាំការ voting សិនបាទ TWT community voting បាទ governance vote រោងចាំការ vote សិនគាត់នឹង add chain ថ្មីឲ្យយើងហើយអូខេអានេះសម្រាប់ trust wallet ក៏ទទួលបានដែរហើយ terra thesisn ដូចខ្ញុំបាននិយាយមិញហ្នឹងគឺបដូបដូពី mainnet មក classic គាត់នឹងឃើញកាក់ចាស់ហើយ mainnet គឺជាកាក់ថ្មីកាក់ a drop អូខេខ្ញុំមានខ្ញុំមានខ្វះខាតអីទៀតអត់ វិបរកវីដេអូចាស់ផងខ្ញុំគឺលោកថាវារៀងពេលនឹងអត់ស្អាតបានព័ត៌មានច្បាស់អ៊ីចឹងទៅវារៀងពិបាកស្ដាប់អសោយយល់ឡើងខ្ញុំគិតថាคล้ายๆតែប៉ុណ្្នឹងឯងគិតថាអ្នកគ្រាអាចយល់ហើយគឺសាក់លបងមើលខ្លួនឯងទៅករណីខ្លួនឯងទៅណាហើយអ្នកដែលបានប្រទាន airdrop គឺបានតែអ្នកកាន់ Luna ទេអ្នកកាន់ BUSD USDT អាចបានទេណាប៉ុណ្្នឹងឯង ហើយជាមួយនឹង UST បាទ UST ក៏ទទួលបាន airdrop ដែរ UST មិនជាក់ UST ហើយយើងមកមើលពេលវេលាអីតាមនឹងទៅណាពេលវេលាគឺមើលតាមនេះបាទមើលអូខេសម្រាប់ពេលវេលាគឺមកមើលតាមនេះបាទនៅក្នុងតារាងនេះហើយអ្នកគ្នាអាចចុញក្រុម Telegram ដើម្បីសួរសំណួរផ្សេងៗមានគ្នាយើងនៅក្នុងក្រុម Telegram គាត់ដឹងច្រើនដែរអ្នកគ្នាអាចទៅសួរបានក្នុងតែម្ដងអូខេអញ្ចឹងជួបគ្នានៅវីដេអូល្អៗក្រោយៗទៀតបាយបាយ